ក្តៅក្តៅឆែកអាគារខុនដូ32ជាន់នៅមជ្ឈមណ្ឌលកោះពេជ្រជាប់មនុស្សជាង30នាក់នៅទីនោះបើតាមសេចក្តីរាយការណ៍បឋមបានដឹងថាអាគារខុនដូកម្ពស់32ជាន់ត្រូវបានអគ្គិភ័យឆាបឆេះប្រអប់ភ្លើងជាន់ទី16រហូតដល់ជាន់ទី31ទាំងស្រុងបង្កឲ្យជាប់មនុស្សជាង30នាក់ហើយត្រូវបានក្រុមសមត្ថកិច្ចពន្លត់អគ្គិភ័យចេញអន្តរាគមន៍និងជួយរំដោះមនុស្សចេញពីខុនដូតាន់ពេលវេលាផងដែរគ្រាន់តែបណ្ដាលឲ្យរងរបួសស្រាល3នាក់ប៉ុណ្ណោះដែលហេតុការណ៍នេះគឺបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង5និង15នាទីថ្ងៃទី17ខែមីនាឆ្នាំ2022នៅក្នុងចំណុចខុនដូយីហោ Diamond Twin Tower ចំណុចបរិវេណមជ្ឈមណ្ឌលកោះពេជ្រស្ថិតនៅក្នុងភូមិ14ក្រុម78សង្កាត់ទលីបាសាក់ខណ្ឌចំការមនសេចក្តីរាយការណ៍បានដឹងថាម្ចាស់ទីតាំងខាងលើមានឈ្មោះថាដាបូរ៉ាពេជ្រភេទស្រីអាយុ42ឆ្នាំមុខរបរម្ចាស់អាគារជាប្រភេទសំណង់ដែលបានឆាបឆេះសង់ពីថ្មបេតុងមានទំហំ70គុណនឹង100ម៉ែត្រកម្ពស់32ជាន់ប្រពន្ធព័ត៌មានពីសមាជិកបានដឹងថានៅមុនពេលកើតហេតុគឺមានបងប្អូនប្រជាពលរដ្ឋបានរាយការណ៍ជូនសមាជិកថាមានឃើញហុយផ្សែងចេញពីអាគារខុនដូខាងលើតែមិនដឹងថាចេញពីជាន់ទីប្រមាណនោះទេដោយសារតែផ្សែងហុយខ្មួលខ្មាញ់ខ្លាំងពេកទើបពួកគាត់រាយការណ៍ជូនសមាជិកមូលដ្ឋានដើម្បីសុំជំនួយរថយន្តពលិតអគីភ័យចេញអន្តរាគមចំនួន41គ្រឿងតែរថយន្តពលិតអគីភ័យទាំងអស់មិនបានប្រើប្រាស់នោះទេហើយក្នុងនោះក៏មានរថយន្តការិយាល័យចំនួន24គ្រឿងរថយន្តជំនួយអន្តរាគមពលិតអគីភ័យរួមមានរថយន្តពលិតអគីភ័យក្រសួងមហាផ្ទៃ2គ្រឿងរថយន្តក្រុមហ៊ុន OCIC ទីក្រុងកោះពេជ្រចំនួន7គ្រឿងរថយន្តអគីភ័យក្រុមហ៊ុន OCIC ទីក្រុងជ្រោយចង្វា5គ្រឿងនិងរថយន្តពន្លត់អគីភ័យអូឡាំពិកចំនួន2គ្រឿងទៀតសមាជិកបានបន្តទីថាក្នុងករណីនេះកម្លាំងពន្លត់អគីភ័យមិនបានប្រើប្រាស់ទឹកក៏ពិតមែនតែកម្លាំងជំនាញរបស់ខាងបង្ការនិងពន្លត់អគីភ័យរបស់ការិយាល័យបានបំពាក់អុកស៊ីហ្សែនដើម្បីឡើងទៅជួយរំដោះមនុស្សដែលជាប់នៅអាគារ32ជាន់ជាង30នាក់ក្នុងនោះមានអ្នករបួសស្រាលចំនួន3នាក់និងក្មេងប្រុសម្នាក់ក្មេងស្រីម្នាក់និងស្ត្រីម្នាក់តែមិនបណ្ដាលឲ្យឆេះរាលដាលដល់បន្ទប់របស់បងប្អូនប្រជាពលរដ្ឋនោះទេគឺគ្រាន់តែខូចប្រអប់ភ្លើងជាន់ទី16រហូតដល់ជាន់ទី31ចំពោះមូលហេតុនៃការឆេះនេះសមាជិកធ្វើការស្រាវជ្រាវបន្តទៀតដើម្បីស៊ើបឲ្យដឹងមូលហេតុការពិតនៃការឆេះប្រតិបត្តិការនេះសមាជិកបានជួយសង្គ្រោះមនុស្សបានដោយជោគជ័យនិងបញ្ចប់ភារកិច្ចនៅវេលាម៉ោង7យប់ដដែលនោះបាទរាជបុអត្តបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា